ាប្រាប់ត្រូវតស្នេហជនសម្រាប់រឿងរ៉ាវព័ត៌មានជាតិជាបន្តដែរគឺរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាយដាមអង្គសំអាតចាប់បានដឹកនាំប្រតិភូអញ្ជើញចុះជួបសំណេះសំណាលសួរសុខទុក្ខនីតិហានរងនិងពលតិហាននៅបញ្ជាការដ្ឋានការពារអាកាសអគ្គបញ្ជាការក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលនឹងឈានចូលមកដល់នាពេលដ៏ខ្លីខាងមុខនេះគណៈប្រតិភូដឹកនាំដោយអាយដាមអង្គសំអាតទីប្រឹក្សាផ្ទាល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជារដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងលោកធីវរតនាតំណាងលោកអង្គការឈុនធារីអគ្គនាយកក្រុមហ៊ុនធារី Investment Co Ltd ដែលជាអង្គភាពសម្ព័ន្ធមេត្រីភាពជាមួយបញ្ជាការដ្ឋានការពារអាកាសអគ្គបញ្ជាការដ្ឋានអញ្ជើញចុះជួបសំណេះសំណាលសាកសួរសុខទុក្ខនាយពលតិហ៊ានបញ្ជាការដ្ឋានការពារអាកាសអគ្គបញ្ជាការពិធីនេះធ្វើឡើងនៅព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2024នេះនៅបញ្ជាការដ្ឋានការពារអាកាសអាយដាមឧត្តមស្នេយ៍តូជីវ៉ាន់មេបញ្ជាការរងតំណាងអាយដាមអឺសំអល់មេបញ្ជាការបញ្ជាការដ្ឋានការពារអាកាសអគ្គបញ្ជាការបានបញ្ជាក់ថានេះជាលើកទី32ហើយដែលអង្គភាពសម្ព័ន្ធមេត្រីភាពបានចុះមកសួរសុខទុក្ខនាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដល់បញ្ជាការដ្ឋានការពារអាកាសអគ្គបញ្ជាការបន្ទាប់ពីបានបង្កើតការចងសម្ព័ន្ធមេត្រីភាពចាប់តាំងពីឆ្នាំ2005កន្លងមកជួមមកឲ្យនាយពលទាហានក៏ដូចជាគ្រូសាកងទ័ពក្នុងបញ្ជាការដ្ឋានការពារអាកាសទាំងអស់សូមសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះអង្គភាពសម្ព័ន្ធមេត្រីភាពដែលបានឆ្លៀតឱកាសដ៏មានតម្លៃនិងមមាញឹកអញ្ជើញមកលើកទឹកចិត្តផ្ដល់នូវក្តីគោរពស្រឡាញ់រាប់អានចូលរួមចំណែកជួយដោះស្រាយគ្រប់បែបយ៉ាងដល់អង្គភាពក៏ដូចជាក្រុមគ្រូសាយោធិនឆ្លើយតបនាឱកាសនោះអាយដាមអង្គសំអាតតំណាងលោកអុកញ៉ាឈុនធារីបានសម្ដែងការកោតសរសើរនិងគាំទ្រចំពោះការលើកឡើងរបស់អាយដាមឧត្តមស្នេយ៍តូជីវ៉ាន់អំពីភារកិច្ចរបស់កងកម្លាំងការពារអាកាសដែលកន្លងមកបានខិតខំពុះពៀរគ្រប់ការលំបាកដើម្បីសម្រេចរាល់ភារកិច្ចដែលថ្នាក់លើប្រគល់ឲ្យអាយដាមបានបញ្ជាក់ថានៅក្នុងស្ថានភាពដែលប្រទេសជាតិទទួលបាននូវសុខសន្តិភាពវាជាមោទនភាពខ្ពស់បំផុតសម្រាប់ជាតិសាសន៍ខ្មែរដែលមានឱកាសនិងលទ្ធភាពគ្រប់គ្រាន់ក្នុងការស្ដារនិងអភិវឌ្ឍប្រទេសជាតិដោយឡែកកងយុទ្ធពលខេមរភូមិន្ទក៏ត្រូវបានអភិវឌ្ឍគ្រប់ផ្នែកគ្រប់ជំនាញដើម្បីឆ្លើយតបនឹងតម្រូវការកិច្ចការពារជាតិដែលឲ្យគ្រប់អង្គភាពស្ថាប័នស៊ីវិលសហការយ៉ាងជិតស្និទ្ធជាមួយកងយុទ្ធពលខេមរភូមិន្ទក្នុងឱកាសនោះដែររដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏បាននាំមកនៅថវិកាចំនួន6លានរៀលទឹកបរិសុទ្ធចំនួន10កេសមី50កេសទឹកក្រូច50កេសត្រីខ50យួរទឹកត្រី35យួរទឹកស៊ីអ៊ីវ35យួរអង្គរ20បាវហើយលោកអុកញ៉ាឈុនធារីក៏បានឧបត្ថម្ភថវិកាបន្ថែមចំនួន15លានរៀលជូនដល់បញ្ជាការដ្ឋានការពារអាកាសអគ្គបញ្ជាការផងដែរ